បច្ចុប្បន្នរដ្ឋាភិបាលកម្ពុជាបានគ្រប់គ្រងកូវីដ -19 បានយ៉ាងល្អប្រសើររហូតដល់បើកសេដ្ឋកិច្ចពេញលេញរបស់កម្ពុជាឡើងវិញជាប្រកបរដីកម្ពុជាសេដ្ឋកិច្ចក៏ចាប់តែចាប់ផ្ដើមកើនឡើងដូចនេះដែរនៅក្នុងនោះដោយសារតែកម្ពុជារួមទាំងប្រជាពលរដ្ឋក៏កំពុងតាមទៅរងបាទអតិពុលបាទដោយសារតែបាទវិបត្តិអតិបរណានៃសង្គ្រាមតែការឡើងនេះតាមប្រទេសពីរបានធ្វើឲ្យកម្ពុជាមានភាពមិនតន់ច្បាស់លាស់ណាស់ឡើយយ៉ាងណាក៏ដោយរដ្ឋាភិបាលកម្ពុជាបានត្រៀមបំរុងទុកជាមុនតាមរយៈការបែងចែកធ ទីនថាវិការចាប់ពីពេលនេះរហូតដល់ឆ្នាំក្រោយជាពិសេសទីនេះគឺផ្ដល់អតិភិបទៅលើការត្រួតត្រងงົບលັງវិនិតសេដ្ឋកិច្ចដែលកំពុងតែមានមិនឲ្យបាត់បង់នោះឡើយអាយ៉ាដំវង្សសីវិសុត រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងនៅក្នុងសិក្ខាសាលាពីគ្រូយុបលស្ដីពីការតํារងទិសអត្តធិបតេយ្យនយោបាយសម្រាប់ការស្ដារនិងពង្រឹងកិច្ចអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាក្នុងកំណត់ប្រតិបត្តិភារកិច្ចថ្មីឆ្នាំ2023នៅថ្ងៃ28មិថុនា2022ខែក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចនេទូចបានធ្វើឲ្យកម្ពុជាខ្លះតែជាប្រទេសដែលអាចគ្រប់គ្រងវិបត្តិ COVID-19 បានល្អប្រសើរនិងបានបើកប្រទេសឡើងវិញមុនគេ អរការណ៍នេះបានធ្វើឲ្យសេដ្ឋកិច្ចបានងើបឡើងវិញយ៉ាងឆាប់រហ័សក្នុងសន្ទុះមួយគួរឲកត់សម្គាល់ឯកឧត្តមបានបញ្តតថាអ្វីដែលគួរឲ្យសោតស្ដាយក្នុងពេលដែលសេដ្ឋកិច្ចកំពុងតែផ្ដើងងើបឡើងវិញកម្ពុជាក៏កំពុងតែកម្រៀមគំហែក្នុងភាពមຶត់អໍາឡ័យផលនៃសេដ្ឋកិច្ចពិភពលោកដោយសារតែការថមថយកំណើនជាពិសេសបញ្ហាអតិផរណាជាដើម។ ដូចនេះចំពោះមុខសភាកាក្លីនិកតម្រូវឲ្យកម្ពុជាត្រេតត្រឹមខ្លួនគ្រប់គ្រងសេដ្ឋកិច្ចឲ្យបានល្អជាពិសេសការបែងចែកធនធានថវិកាចាប់ពីពេលនេះរហូតដល់ឆ្នាំក្រោយព្រោះយើងមិនដឹងខាវិបត្តិសំខាន់ចំនួន2នឹងមានទំហំប៉ះពាល់ដល់កម្រិតជាតិនោះទេកណ្ដានៃកម្ពុជាទើបតែឆ្លងផុតពីរលក Covid-19 ដោយលំបាកហើយ Covid-19 នេះទៀតសោតក៏នៅបន្តចប់ទាំងស្រុងនៅឡើយនេះដែរ ក្នុងនេះនេះការគិតគូររបស់រាជរដ្ឋាភិបាលសម្រាប់ឆ្នាំ2023គឺនឹងផ្ដោតអន្តរភាពទី1ទៅលើមនុស្សដល់តម្រង់ទៅលើការកសាងលំដឹងជីវភពរស់នៅការរកប្រាក់ចំណូលជាពិសេសបន្តផ្ដោតជំនួយសង្គមដល់អ្នកក្រីក្រក្រុមមួយនៃក្រោពីរហើយអាចនឹងពង្រីកទៅដល់អ្នកកបែកក្រថែមទៀតដើម្បីទប់ទល់ទៅនឹងការសម្រាលសម្ពាធនៃអតិផរណាមកលើប្រជាពលរដ្ឋក្នុងពេលដែលមានវិបត្តិនេះអគ្គរមវង្សសិវិសិដ្ឋបានបញ្ជាក់ថាទន្ទឹមទាំងនេះរាជរដ្ឋាភិបាលផ្ដោតអន្តរភាពបន្ទប់ គឺទៅលើការត្រួតត្រងដល់ការងើបឡើងវិស័យសេដ្ឋកិច្ចដែលកំពុងតែមានមិនអោយបាត់បងទៅវិញតាមរយៈការបដោតការយកចិត្តទុកដាក់ទៅលើប្រព័ន្ធឡូជីស្ติกកែអភិវឌ្ឍជំនាញក្នុងការលំអបរិយាកាសវិនិយោគក្នុងធុរកិច្ចជាពិសេសការចម្រាញ់អភិវឌ្ឍក្នុងការធ្វើទំនើបកម្មវិស័យកសិកម្មឲ្យខ្លាំងខ្លាដើម្បីដោះស្រាយបញ្ហាសន្តិសុខម្ហូបអាហារកម្ពុជាខ្លួនឯងផងក៏ដោយជាដើម្បីជំរុញការនាំចេញទៅក្រៅប្រទេសផងគណៈដែលពិពុកលោកអាចប្រឈមមុខនឹងបញ្ហាខ្វះស្បៀងអាហារ